ហើយជាអង្គខ្ញុំបើពេលហ្នឹងប្រកដូចចឹងហ្នឹងអង្គនេះចាស់ហើយប្រកដូចចឹងហើយខ្ញុំជ្រាបអ៊ីនទ្រេវ៉ាន់រ៉េម៉ាប្លេសទៅមកនេះមិនទៅប៉ាទីឡាសុនថៃទីឡាសុនដំថៃទីប៉ាឡូងថៃបរហ្វីឡេស្ងូយ៉ាកទៅជាកណ្កជងាវីយីទីកងមនកស៊ីសចាញ់ទីណកលេងចុងពីផ្លេសងូយ៉ាកជាងយ៉ាំប៉ៃដនកចុងអ៊ីហកបាម៉ាញឹមឡបន្តិបយីកេកបចាហានរីណកលេងចុងាហាឌៀនបងឡដេបញ៉ាក្រហ្វូនបាត់អ៊ីប្រហាឌៀនបងឡដេបពិនទាំងនេះអ៊ីទីកកតូកនេះគិនទៀនណកលេងចុងាងឡឈឹមគ្នារាយបងលិចពេញអ៊ីទីកលងកេកេកបាងាំឡាបាត់មឌុរងាំឡាអំពៃប្រខាត់បាត់គិរនឈីបួនកេកេកបាអ៊ីទុយកងអ៊ីផ្លាបាទយងហ៊ីរូបាកាច់ជាងគួរកាច់ជាងអ៊ីយ៉ាងអាបានលេចគឺដូចអ៊ីកំទីណកណូកណូកដោកំទីណកដោកពិសានេះគ្នាកតៃហួយអរិឡងយីបដុកហេរីកតាកំទីកបាក់ម៉ាត់អេហេរីកបាក់ម៉ាត់អេកាឌីបាអ៊ីកអនផ្លាយ៉ាកអ៊ីកបាអ៊ីឈឹមកាច់ជាងកាច់ជាងអ៊ីបាកតាកាច់ជាងឈឹមកំទីណកលៀងកាច់ជាងអ៊ីហេរីកអ៊ីកបាគីប្រៀវគីប្លងអ៊ីបិនឡងគំនីតងងេតបាភីនេះសងគីឡាកាច់ជាងគីស្កោបាទយូអ៊ីហ៊ីរូលកចង្គីខ្មាត់យ៉ាកេកបៃតៃកងឈឹមទីប៉ារឡុកកដនរុស៊ីបុនគីដាវគីបាប៉ិនមីអ៊ីបេនឡងគុំនី